ជំងឺទឹកនោមផ្អែមភាគច្រើនបាក់ទឹកចិត្តគ្រូពេទ្យប្រាប់គាត់ថាគាត់កើតជំងឺទឹកនោមផ្អែមព្រោះគាត់គិតថាជំងឺទឹកនោមផ្អែមព្យាបាលមិនជាគាត់នឹងវេទនាពិបាកដល់គ្រួសារត្រូវចំណាយច្រើននៅក្នុងការមើលថែជំងឺនិងមិនអាចរស់នៅដូចអ្នកធម្មតាបានហើយអ្នកខ្លះមិនព្រមមកទទួលការព្យាបាលទេដោយឮគេថានឹងគិតថាប្រើប្រាស់ថ្នាំនឹងធ្វើឲ្យយើងឆាប់ខ្សោយតម្រងនោមឬកាន់តែធ្វើឲ្យយើងឆាប់ស្លាប់ជាដើមជំងឺទឹកនោមផ្អែមមិនមែនជាជំងឺកាចសាហាវទេផលវិបាកនៃជំងឺនេះទេដែលធ្វើឲ្យអ្នកជំងឺជួបគ្រោះថ្នាក់ហើយផលវិបាកគឺកើតឡើងនៅពេលដែលអ្នកជំងឺមិនទៅទទួលយកការព្យាបាលដែលត្រឹមត្រូវនិងដល់គោលដៅនៃការព្យាបាលទុកឲ្យកម្រិតជាតិស្ករក្នុងឈាមខ្ពស់រហូតលេចនៅផលវិបាកអាក្រក់នៃជំងឺនេះការព្យាបាលមួយដែលត្រឹមត្រូវនិងចំគោលដៅគឺនឹងធ្វើឲ្យអ្នកជំងឺទឹកនោមផ្អែមរស់នៅប្រកបដោយគុណភាពដោយអ្នកដទៃទៀតបានដោយគាត់អាចធ្វើដំណើរកម្សាន្តជួបជុំគ្រួសារនិងប្រកបរបរទទួលទានដោយអ្នកដែលមានសុខភាពធម្មតាបានដូចគ្នាផ្ទុយទៅវិញការដែលមិនព្យាបាលឯណោះទេដែលធ្វើឲ្យអ្នកជំងឺវិវត្តទៅកាន់តែធ្ងន់ធ្ងរជួបនៅផលវិបាកជាច្រើនដូចជាខ្សោយតម្រងនោមជំងឺបេះដូងនិងសរសៃឈាមជំងឺសរសៃឈាមខួរក្បាលអាចពិការមួយជំហៀងខ្លួនដំបៅជើងនិងពិការភ្នែកជាដើមដែលធ្វើឲ្យគាត់ត្រូវចំណាយថវិកានៅក្នុងការព្យាបាលច្រើននិងធ្វើឲ្យគុណភាពជីវិតរបស់គាត់ធ្លាក់ចុះនិងពិបាកទៅដល់ក្រុមគ្រួសារការពិនិត្យសុខភាពរកជំងឺទឹកនោមផ្អែមតាំងពីដំណាក់កាលដំបូងនិងប្រឹក្សាជាមួយនឹងវេជ្ជបណ្ឌិតដើម្បីកំណត់ការព្យាបាលមួយដ៏ត្រឹមត្រូវគឺពិតជាមានសារៈសំខាន់ណាស់នៅក្នុងការទប់ស្កាត់ការលេចចេញនៅផលវិបាកផ្សេងៗនៃជំងឺមួយនេះហើយអ្នកជំងឺអាចរស់នៅបានធម្មតានិងចម្រើនវ័យដោយអ្នកទូទៅដូចគ្នាដែរ